សហព័ន្ធណាមិតអ៊ុយក្រែនមានទស្សនៈផ្ទុយគ្នាចំពោះការបដិវត្តយុណោះចម្បាំងដល់ក្រុងគីវក៏ទទួលបានរថក្រោះប្រយុទ្ធពីសហព័ន្ធណាមិតលោកខាងលិចប្រមាណជាង300គ្រឿងអ៊ុយក្រែនបានអំពាវនាវសម្រាប់ការប្រកួតប្រជែងយុណោះចម្បាំងដើម្បីទប់ទល់ទៅនឹងការឈ្លានពានរបស់រុស្ស៊ីប៉ុន្តែសហព័ន្ធណាមិតរបស់អ៊ុយក្រែនមានទស្សនៈផ្ទុយគ្នាចំពោះការប្រកួតប្រជែងយុណោះចម្បាំងដល់ទីក្រុងគីវខណៈសង្គ្រាមចូលដល់ខែទី11រដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនត្រូវបានគេរំពឹងថា នៅទីក្រុងប៉ារីសនៅថ្ងៃអង្គារទី31ខែមិថុនាដើម្បីជួបជាមួយនឹងប្រធាននាយដ្ឋមន្ត្រីបារាំងលោកអេម៉ានុអែលម៉ាក្រុង ចមពេលមានការជជែកដេញដោលគ្នាក្នុងចំណោមសម្ព័ន្ធមិត្តរបស់ទីក្រុងគៀវថាតើត្រូវផ្ដល់យន្តហោះចម្បាំងសម្រាប់សង្រ្គាមប្រឆាំងនឹងរុស្ស៊ីដែរឬទេបន្ទាប់ពីប្រធានាធិបតីអាមេរិកលោក Joe Biden បានចរចាការផ្ដល់យន្តហោះចម្បាំង F16 តាមការស្នើសុំរបស់មេដឹកនាំអ៊ុយក្រែននៅពេលសួរនៅសេតាវីមានកាលពីថ្ងៃច័ន្ទទី30ខែមករាថាតើสหរដ្ឋអាមេរិកនឹងផ្ដល់យន្តហោះ F16 ដល់ទីក្រុងគៀវដែរឬទេលោក Biden បានប្រាប់អ្នកយកព័ត៌មានថាទេប៉ុន្តែបារាំងនឹងពលលួយហាក់ដូចជាមានឆន្ទៈ ក្នុងការទទួលយកសម្ដៅក្នុងការប្រកបគងយន្តហោះចំបាំងដល់អ៊ុយក្រែន លោកម៉ាក្រុងបានប៉ាប់នយោបាយពលរដ្ឋមាននៅទីក្រុងលេអេកាលពីថ្ងៃច័ន្ទថាតាមនយោបាយគ្មានអវ័យត្រូវបានដកចេញទេនៅពេលដែលសួរអំពីចំនួនយោធានៅក្នុងការកាត់សម្គាល់ដែលបានធ្វើឡើងនៅលើកញ្ចក់ទូរទស្សន៍បារាំងមុនលោកបៃដិនបាននិយាយនៅក្នុងទីក្រុងវ៉ាស៊ីនតោនលោកម៉ាក្រុងបានសង្កត់ធ្ងន់ថាការផ្ដាល់យន្តហោះចម្បាំងអាចនឹងកាត់ឡើងអាស្រ័យលើកតាជិះចរើនរួមទាំងដំណើរការដើម្បីជៀសវាងការកើនឡើងនៃភៀបតានតឹងនិងការធានាថាយន្តហោះទាំងនោះនឹងមិនប៉ះដីរុស្ស៊ី នៅប្រទេសប៉ូឡូញកាលពីថ្ងៃចន្ទលោកនាយករដ្ឋមន្ត្រីមាតេយូមូរ៉ាវីវស្គីមិនបដិសេធចំពោះការផ្គត់ផ្គង់កម្ពូលយន្តហោះចម្បាំង F16 ដល់ប្រទេសជិតខាងអ៊ុយក្រែនដែរជាការឆ្លើយតបទៅនឹងសំណួររបស់សារព័ត៌មានលោកមូរ៉ាវីវស្គីបាននិយាយនៅក្នុងសនតរកម្មថាដែលបានបង្ហោះនៅលើគេហទំព័ររបស់លោកថាការផ្ទេរនេះនឹងប្រព្រឹត្តទៅនឹងការសម្របសម្រួលពេញលេញជាមួយនឹងបណ្ដាប្រទេសសមាជិកអង្គការ NATO គណៈលោកអេនដ្រីយ៉ាម៉ាក់ ប្រតិភិនការិយាល័យប្រធានាធិបតីអ៊ុយក្រែនបានកត់សម្គាល់សញ្ញាវិជ្ជមានពីប្រទេសប៉ូឡូញនិងបារាំងមេដឹកនាំអ៊ុយក្រែនកំពុងជំរុញឲ្យលោកខាងលិចពលឿនការផ្ដោលអាវុធតាមកិច្ចសន្យារបស់ពួកគេដូច្នេះអ៊ុយក្រែនអាចបន្តការវាយលុករដ្ឋមន្ត្រីការបរទេសអង់គ្លេសលោក Bin Wallace បានបញ្ជាក់ថារថក្រោះ Challenger ទាំង14គ្រឿងដែលផ្ដោលដោយចក្រភពអង់គ្លេសនឹងស្ថិតនៅក្នុងជួរមុខនៅអំឡុងខែមេសាឬខែឧសភាដោយមិនផ្ដោលទៅវិលាច្បាស់លាស់នោះទេ ស្របពេលដែលវិមានក្រមឡាំងបានលើកឡើងថាការកាត់ពងពង្គងអាវុធលោកខាងលិចបានបន្ថែមទៀតដល់អ៊ុយក្រែននិងនាំទៅរកការកើនឡើងបន្ថែមទៀតនៃចំនួន